ការតាមដានការឆ្លងជំងឺ COVID-19 ដោយប្រើទូរស័ព្ទ Smartphone វិធីសាស្ត្រដ៏មានប្រសិទ្ធភាពមួយដើម្បីបន្ថយការឆ្លងជំងឺ COVID-19 គឺត្រូវតាមដានការប្រស្រ័យទាក់ទងគ្នាការតាមដាននេះគឺប្រៀបដូចជាការស៊ើបអង្កេតអញ្ចឹងគឺត្រូវកំណត់ថាតើនរណាបានទាក់ទងជិតស្និទ្ធជាមួយនឹងអ្នកជំងឺការធ្វើបែបនេះនៅទូទាំងពិភពលោកត្រូវចំណាយពេលច្រើនហើយនឹងត្រូវពឹងលើការចងចាំរបស់មនុស្សហើយការប្រើបច្ចេកវិទ្យាដើម្បីតាមដានគឺជាមធ្យោបាយដ៏ល្អប្រសើរមួយតទៅនេះគឺជារបៀបតាមដានបែប Digital Bluetooth លើទូរស័ព្ទ Smartphone អាចចាប់ឧបករណ៍ផ្សេងផ្សេងតាមរយៈលេខកូដពិសេសជាច្រើនបើចាប់មិនបានទេទិន្នន័យក្នុងអង្គចងចាំនឹងត្រូវលុបចោលភ្លាមតែមានអ្វីកើតឡើងបើមានឧបករណ៍ដែលអាចចាប់សញ្ញាបញ្ជូនចេញនិងបញ្ជូនចូលរយៈពេល2សប្តាហ៍នោះគឺជា Software ដែលក្រុមហ៊ុន Google និង Apple កំពុងផលិតដាក់ក្នុង Smartphone របស់ពួកគេការពិតដ៏ល្អមួយគឺថាសញ្ញាពី Bluetoothអាចប្រាប់ពីរយៈពេលនិងចម្ងាយដែលយើងនៅជិតនរណាម្នាក់ប៉ុន្តែតើការតាមដានបែប Digital នេះអាចជួយដល់ការធ្វើតេស្ត COVID បានដោយរបៀបណាបើយើងតែវិជ្ជមានថាមាន COVID-19 យើងអាចប្រើកម្មវិធីទូរស័ព្ទ App មួយដើម្បីរាយការណ៍អំពីលទ្ធផលតេស្តនេះដល់មណ្ឌលសុខភាពក្នុងមូលដ្ឋានរបស់យើងបានឈ្មោះនិងទីតាំងរបស់យើងមិនត្រូវបានផ្សព្វផ្សាយទេតែមនុស្សដែលធ្លាប់នៅក្បែរយើងនឹងទទួលបានសារប្រាប់ឲ្យដឹងពីលទ្ធភាពនៃការឆ្លងវីរុសអ្នកទាំងនោះអាចណែនាំឲ្យទៅពេទ្យពិនិត្យឬធ្វើតេស្តការតាមដានបែប Digital នេះអាចជាដំណោះស្រាយក្នុងការរកអ្នកឆ្លងវីរុសនិងអាចបញ្ឈប់ការឆ្លងរាលដាលបានខណៈសង្គមនីមួយៗចាប់ផ្ដើមបើកដំណើរការឡើងវិញ។